ក្នុងថ្ងៃដែលគណៈកម្មការរងចាស់ WW Comment បានធ្វើការតវ៉ាបិទផ្លូវដើម្បីទាមទារឲ្យតការតូទាត់សំណងក្រសួងការងារបានចេញលិខិតបន្តបន្ទាប់គ្នាដល់ទៅពីរច្បាប់ដែលមានខ្លឹមសារជួយស្វែងរកដំណោះស្រាយជូនតាមគណៈកម្មការនយោជិតនៅក្នុងសិក្ដីអំពាវនាវរបស់ខ្លួនក្រសួងការងារបានស្នើឲ្យគណៈកម្មការនយោជិតរក្សាភាពស្ងប់ស្ងាត់និងត្រៀមខ្លួនទៅបើកប្រាក់ឈ្នួលនិងប្រាក់បំណាច់ផ្សេងៗស្របតាមច្បាប់ស្ដីពីការងារនៅសាឡាខណ្ឌដង្កោចាប់ពីថ្ងៃទី23ខែមីនាឆ្នាំ2024 ក្រសួងការងារបានអះអាងថាខ្លួនមានធະវិការគ្រុករាន់ដែលបានពីការលក់លៃឡុងនៅទ្រពសម្បត្តិរបស់រោងចក្រសម្រាប់បើកជូនគណៈកម្មការនយោបាយចិត្តទាំងអស់និងធានាថាក្រសួងនឹងការពីផលប្រយោជន៍ស្របច្បាប់របស់គណៈកម្មការមិនឲ្យបាត់បង់ឡើយដោយឡែកនៅក្នុងសិក្ដីជូនដំណឹងមួយផ្សែងទៀតក្នុងថ្ងៃទី20មីនាដូចដែលក្រសួងការងារបានប្រាប់ឲ្យបុគ្គលិកគណៈកម្មការត្រៀមឯកសារចាំបាច់មួយចំនួនរួមមានប័ណ្ណសម្គាល់ខ្លួនគណៈកម្មការនយោបាយចិត្តฉបាប់ដើមនិងសៀវភៅការងារគណៈកម្មការនយោបាយចិត្តឬប័ណ្ណសមាជិកបសសឬអត្តសញ្ញាណប័ណ្ណសញ្ជាតិ ขมายหรือลิขิตฉลองำได้ តែទោះជាមានការអំពាវនាវរបស់ក្រសួងការងារក៏គណៈកម្មការនយោបាយចិត្តនៃរោងចក្រ WW Gammen នៅតែប្រ мол បំងគ្នាធ្វើការតវ៉ាបដិផ្លូវរយៈពេលខ្លីនៅថ្ងៃប្រហស្ទី21មីនានេះតាមក្រុមកម្មកពួកគេបានស្នើឲ្យក្រសួងការងារបដោតទីតាំងទូទាត់ប្រាក់ឈ្នួលពីសាឡាខណ្ឌដង្កោទៅរោងចក្រ WW វិញតែសំណើនេះនៅមិនទាន់មានការសម្រេចយ៉ាងណាដលហើយគណៈក្រសួងការងារអះអាងពីការបន្តប្រកັນជំហរដដែលសូមរំលឹកថាក្រោយពីថ្ងៃតការរោងចក្រគិតខ្លួនការពីថ្ងៃទី1ខែមីនាចង្វាក់ផលិតកម្មក៏ ដំណើរការជាហេតុធ្វើឲ្យគណៈកម្មការនយោបាយចិត្តជាង4000នាក់ផ្ទុះការតវ៉ាដោយទាមទារឲ្យរោងចក្រដោះស្រាយឲ្យពួកគេចំនួន5ចំណុចតាមច្បាប់ការងារចំណុចទាំង5រួមមានស្នើសុំឲ្យភាគីរោងចក្របើកប្រាក់ឈ្នួលចុងក្រោយស្នើសុំបើកប្រាក់ជួសការសម្រាកប្រចាំឆ្នាំស្នើសុំបើកប្រាក់បំណាច់អតីតភាពដែលនៅសល់ស្នើសុំបើកប្រាក់ជូនដំណឹងមុននិងស្នើសុំឲ្យភាគីរោងចក្របើកប្រាក់សងជម្ងឺចិត្ត